ត្បូងជាប្រភេទថ្មដែលមានតម្លៃត្បូងមានច្រើនប្រភេទដូចជាត្បូងពេជ្រត្បូងថ្មត្បូងកណ្ដៀងត្បូងទទឹមជាដើមគេអាចយកត្បូងមានតម្លៃទាំងនេះទៅច្នៃជាគ្រឿងអលង្ការលម្អផ្សេងៗដូចជាចិញ្ចៀនបន្តោងក្រវិលឬបន្តោងខ្សែកជាដើមអ្នកស្រីឈុនណាតវ័យ61ឆ្នាំជាអ្នកលក់ត្បូងគ្រប់ប្រភេទនៅតំបន់ទេសចរជ្រោះផ្អោកស្រុកគិរីវង្សខេត្តតាកែវដំបូងឡើយអ្នកស្រីគ្រាន់តែជាអ្នកដើរទិញត្បូងពីអ្នកជីកយកទៅច្នៃហើយផ្ញើគេលក់តាមហាងប៉ុណ្ណោះប៉ុន្តែនៅឆ្នាំ2007អ្នកស្រីសម្រេចចិត្តបើកហាងលក់ត្បូងដោយខ្លួនឯងតែម្ដងមុនពេលចេញរកស៊ីត្បូងនេះអ្នកស្រីត្រូវជំនះការលំបាកជាច្រើនដោយត្រូវឡើងចុះភ្នំពីកន្លែងមួយទៅកន្លែងមួយដើម្បីស្កាត់ជួបអ្នកជីកត្បូងត្បូងថ្មដែលអ្នកស្រីឈុនណាតប្រមូលទិញបានពីកម្មករត្រូវយកឲ្យអ្នកឆ្នៃដែលជាកូនជាងរបស់អ្នកស្រីដែរពេលខ្លះអ្នកស្រីក៏ត្រូវលក់ត្បូងឆៅតែម្ដងទៅតាមការបញ្ជាទិញពីឈ្មួញរកស៊ីត្រឹមត្រូវមិនកុហកគេគឺជាគោលការណ៍ដែលស្ត្រីវ័យ61ឆ្នាំរូបនេះប្រកាន់ខ្ជាប់តាំងពីចាប់ផ្ដើមរកស៊ីមកម្ល៉េះដែលជាហេតុបណ្ដាលឲ្យគាត់ទទួលបានទំនុកចិត្តពីឈ្មួញធំៗនៅភ្នំពេញនិងអធិតិជនផ្សេងៗទៀតគ្រប់ទិសទីទាំងក្នុងស្រុកនិងក្រៅស្រុកជាមួយគ្នានេះអ្នកស្រីក៏បង្កើតទំនាក់ទំនងល្អជាមួយអ្នកជីកត្បូងនិងជាមួយអធិតិជនដែរដែលបានធ្វើឲ្យអ្នកស្រីឈុនណាតក្លាយជាតកែត្បូងដែលអាចប្រមូលទិញបានត្បូងល្អល្អជាងអ្នកទិញត្បូងដទៃទៀតតាមអ្នកស្រីឈុនណាតត្បូងតកែដែលល្អជាងគេនិងមានតម្លៃខ្ពស់គឺត្បូងកូម៉ារីនគេមានជំនឿថាត្បូងកូម៉ារីនជាត្បូងដែលនាំលាភនាំសំណាងរបរជួញដូរត្បូងថ្មនេះបានជួយឲ្យជីវភាពគ្រួសាររបស់អ្នកស្រីឈុនណាតធូរធារជាងមុនឆ្ងាយណាស់ហើយវាក៏បានជួយសម្រួលជីវភាពរបស់អ្នកឆ្នៃត្បូងដែលជាកម្មកររបស់អ្នកស្រីបានផងដែរ